បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺថាអ្នកគ្រប់គ្រងរបស់ក្រុមប្រកាន់ទីស្វាយរៀងបានធ្វើដំណើរមកដល់ឧកលដ្ឋានជាតិមរតកតេជោហើយដើម្បីត្រៀមស្រែកជាយកគ្រប់គ្រងទៅដល់ក្រុមរបស់ខ្លួនដែលធ្វើការប្រកួតជាមួយនឹងក្រុមភៀវភ្នំពេញក្រោនសម្រាប់ជើងទី2ពានរង្វាន់ AFC Challenge League រដូវកាល2025-2026ចំនួនល្ងាចនេះគឺថាតាមរយៈសន្និសីទសារព័ត៌មានមុនការប្រកួតកាលពីម្សិលមិញនេះលោកម៉ាធូម៉ាខុនគីគ្រូបង្វឹករបស់ក្រុមប្រកាន់ទីស្វាយរៀងលើកឡើងថាជួបភ្នំពេញក្រោនគឺជាការលំបាកសម្រាប់ក្រុមប្រកាន់ទីស្វាយរៀងហើយជើងទី2នេះនឹងកាន់តែតឹងតែងហើយនឹងកាន់តែល្អមើលចំណែកលោកអូឡេកថាក្រុមរបស់ប្រកាន់ទីស្វាយរៀងគឺថាមិនទុកជើងទេគឺថាលេងថ្ងៃនេះគឺថាគឺប្រៀបដូចជាវគ្គផ្ដាច់ព្រាត់អញ្ចឹងគឺថានឹងប្រើប្រាស់យុទ្ធសាស្ត្រសម្រុកខ្លាំងទៅកាន់ក្រុមចាស់ពីប្រកាន់ទីស្វាយរៀងយ៉ាងណាបងប្អូនអាចតាមដានទស្សនាការប្រកួតនាពីល្ងាចឈានចូលដល់យប់ហើយបងប្អូនគិតថាតើក្រុមនៃលីកកំពូលកម្ពុជាទាំងពីរប្រកាន់ទីស្វាយរៀងនិងភ្នំពេញក្រោនក្រុមមួយណានឹងឡើងទៅវគ្គបន្តដោយជើងទី1យើងដឹងស្រាប់ហើយប្រកាន់ទីស្វាយរៀងបានយកឈ្នះលើភ្នំពេញក្រោនក្នុងលទ្ធផល4-1នាពហុកីឡដ្ឋានជាតិអូឡ িম্প ិកហើយថ្ងៃនេះគឺជាការប្រកួតដ៏តឹងតែងបំផុត